សាភិគវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិគវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិគវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតោរតនតយស្សៈខ្ញុំប្រកាសរណាសូមនមស្ការក្រថ្វាយបង្គំជុំ៣នៃបត្រៃរតដែលមានព្រះពុទ្ធអរតបឋមរតប្រសង្ឃអរតអតរេណដោយសេចក្តីគិរវៈជាថ្លាពងពោះបំផុតនៅក្នុងលោកសពសពកាទាំងពួងដល់ពលញាតិញោមពុទ្ធបរិស័ទពុទ្ធមាមកជនអ្នកមានចិត្តបុណ្យជាពិសេសញោមញាតិតែត្រូវជាកូនចៅនៃសពរបស់ទុយេបាសិកាមុនឡាងទាំងអស់ដោយសេចក្តីឆ្លាញ់រាប់អានក្នុងផ្លូវពធថ្ងៃនេះនៅក្នុងមូលដ្ឋាននៃផ្សារស្វាយព្រៃភូមិស្វាយព្រៃឃុំលំចំស្រុកសំរោងខេត្តតាកែវកូនចៅទុយេបាសិកាមុនឡាងមានទុកជាទម្ងន់ដោយលោកយាយបាសិកាមុនឡាងបានទទួលមរណភាពកាលពីថ្ងៃពុហោះ13រោចរនុចខែជេសឆ្នាំរោមឆោស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី4ខែកក្កដាឆ្នាំ2024វេលាម៉ោង 8:54 នាទីព្រឹកក្នុងជំនមាយុ94ឆ្នាំមកដល់ពេលនេះគឺអស់រយៈពេល2យប់3ថ្ងៃឯនេះថ្ងៃបកើតស្នើខែសាទទៅនៅថ្ងៃសៅរ៍ទី6ខែកក្កដាឆ្នាំ2024ខ្ញុំគណៈអាត្មាបានការរាប់អានពីក្រុមគ្រួសារសពនៅមុនមករួមចំណែកធម្មទានមុននឹងលើកឡើងធម្មទានក្នុងនាមប្រជាវត្តិកាវត្តធម្មនិមិត្តអង្គប្រៃសូមរួមចំណែករំលែកទុកយ៉ាងក្រៀមក្រំជាមួយកូនចៅទាំងអស់ដែលបាត់បង់ម្ដាយម្ដាយក្មេកលោកយាយលោកយាយទួតដែលធ្លាប់តែមានព្រមវិហារធម៌ចំពោះកូនចៅប្រុសស្រីការស្លាប់បាត់បង់ជីវិតរបស់បាសិកាងួនឡាងជាការបាត់បង់នូវពុទ្ធសាសនូបត្ថម្ភដ៏ឆ្នើមសម្រាប់ពុទ្ធសាសនាជាពិសេសសម្រាប់វត្តអង្គប្រៃយើងអាត្មាភាពសូមចែកបុណ្យកុសលដែលបានសំទូជាកុសលថ្នាក់សិលថ្នាក់ទានថ្នាក់ភាវនាចែកជូនដល់ប្រទេសសន្តិថ្មីនៃបាសិកាងួនឡាងសូមបានអនុមោទនាចំណែកបុណ្យកុសលនេះបើបានដឹងឮទេសូមទេវាគន់ថ្វាយនិវេទយងទេបដាយុប្លងតុងរមៀនភ្នែកទឹកមេតិជាទឹកជួយនាំយកបុណ្យកុសលនេះទៅជូនដល់ប្រទេសសន្តិថ្មីនៃបាសិកាមុនឡាងសូមឲ្យបានអនុមោទនាចំណៃបុណ្យកុសលនេះមើលបានអនុមោទនាហើយសូមឲ្យបានទៅកើតក្នុងសុគតិភពរួចផុតទុក្ខមើលបានរួចផុតទុក្ខស្រាប់ហើយនោះសូមឲ្យរឹងរិតតែចម្រើនជាភ័យយោភាពតរៀងទៅអ៊ីតោបរាំងធម្មង្គេសិសាមីឌីតីពិការតាំងបនមាសកាមានព្រះពុទ្ធរតនៈជាដើមមកប៉ុណ្ណេះនេះខ្ញុំបកណ្ណាអាត្មាសូមឱកាសលើកឡើងធម៌ទេសនាចែកជូនជាធម្មទានសូមអធិស្ឋានញាតិញោមផងយើងកុមារហូបបបអីព្រោះ
អាត្មានៅមានក្រែបន្តទៀតក្រែនេះតែក្រែទី3ឯនៅមានក្រែទៀតយើងក៏បានហើយបបោអីចាំទេចប់ចាំហូបយោព្រោះអត់ចេះហួសម៉ោងឯងបើលោកទៅគេលោកហួសម៉ោងយើងក៏បានហូបអីចាំចប់ហើយស្អែកយកទៅបញ្ចុះម៉ោងប្រហែលស្អែកព្រឹកឡើងនៅណាដល់នៅឯណាអត់ដីនេះហ៎ចិត្តតែអីដែរហើយញោមយើងសាស្វាយព្រៃមិនទេឥឡូវសំណុកឆ្លងផ្លូវទេមិនទេហ៎បាទបាត់ចិត្តអស់បាត់បកគលចិត្តអស់ហើយចិត្ត100បកគលឥឡូវសល់តែ10ដល់ស្មារខំសុំគេដាក់ដើម្បីស្រួលចរាចរណ៍ឥឡូវបាត់អស់ហើយនឹងធ្វើម៉េចហ្នឹងណាដឹងជាតោអត់ឃ្លានអីរឿងបកគលចរាចរណ៍មួយគ្រាន់តែដាក់ដើម្បីប្រយោជន៍ទាំងអស់គ្នាឆ្លៀតឈប់ឡានយោទៀតណាអាយ៉ាសូឡានអត់សិតអា Ford 2023ហើយតក្រអា18រៀលហ្នឹងមានអ្នកស្រុកយើងបាញ់វីដេអូឲ្យអាត្មាដែរបើអាត្មាខ្ជិលបង្ហោះវាអត់បានអីមកវិញវាយកទៅបាត់តែហើយជីឡានសិតទំនើបញោមអែមអែមមកឈប់លើកដាក់ឡានមកហើយមានអាឡានកុងតឺន័រហ្នឹងក៏មានអីក៏មានធ្វើគ្នាអត់ទេចេះយកទៅដល់តែពេលបន្តិចទៀតបាត់អស់ទៅអានឹងដឹងមិនទេអាត្មាជួយអស់លទ្ធភាពបាទនឹកឃើញសវត្ថភាពញាតិញោមចង់ឃើញអ្នកស្រុកយើងមានគ្រោះថ្នាក់ដោយអាត្មាបញ្ជាក់យ៉ាងថាបើទោះបីអាត្មាគ្មានកូនឆ្លងកាត់នឹងដឹងក៏ដោយតែអាត្មាក៏មិនចង់ឃើញកូនញោមណាមានគ្រោះថ្នាក់នឹងដឹងដូចគ្នាអញ្ចឹងបានជាប្រឹងដើរបੰបាតសុំពាវនាវសប្បុរសជនដើម្បីដាក់បកគោលចរាចរណ៍នឹងមានផ្លាក់បថយលបឿនខាងនេះក៏មានខាងនោះក៏មានបាត់ទៅអស់ឥឡូវសល់តែប្រមាណ4 10ដឹងមិនទេញោមតាមជាក់ស្ដែងអញ្ចឹងទៅព្រោះមុនឲ្យព្រះជួយតើយើងជួយខ្លួនឯងដែរហើយបើយើងអត់ជួយខ្លួនឯងព្រះជួយមិនបានទេដូចជាថ្ងៃនេះអញ្ចឹងកម្មវិធីបុណ្យជាបណ្ឌកិច្ចបុណ្យស្លាប់របស់យាយបាសិកាងួនឡាងដែលមានបុជនដល់តែជាង90ឆ្នាំស្រុកយើងញុំឡាងមកទៀតឬអស់អ្នកអាយុវែងនៅមានទៀតហ៎ថ្ងៃមុនម្ដាយតាទឹក99នៅប្រសៀនណា99ហើយយាយឡាង94អីអាត្មាអស់មួយទៀនប្រសាមួយរាល់ឆ្នាំបាននិយាយឡើងទៅមកមកគូឥឡូវដាច់មួយអស់មួយទៀតឆ្នាំហ្នឹងទៅបានមកគូឯទៀនប្រសាហើយដឹងដុតត្រង់ណាឥឡូវអពងគិតថាបើយកដាក់លើវិហារអត់សាលាឆាន់ហើយបើដាក់សាលាឆាន់អត់លើវិហារមិនដឹងដាក់ត្រង់ណាបើមានមកគូហើយធ្លាប់រាល់ឆ្នាំមកបានកូនចៅញុំឡើងបានមកគូទៅអ្នកនេះអ្នកនោះបានមកគូដល់ឥឡូវដល់ថ្ងៃចូលវស្សាតែបានមកគូមិនដឹងយកដាក់ឯណាឥឡូវម៉ួយទៅបាត់ទៀតហើយដើម្បីបានជាធម្មទានចែកជូនញាតិញោមស្ដាប់លើកធម៌ទេសនាខ្លីដែលពុទ្ធសម្ដែងទុកក្នុងពគាថាធម្មបទត្រង់ចតវៈវគ្គទី3ព្រះអង្គលោកសម្ដែងប្រៀបធៀបរាងកាយយើងនេះជាមួយឆ្នាំងដីនៅអាត្មាឃើញបងប្អូនយើងដុតกระดาษក្នុងឆ្នាំងដីហ្នឹង
អញ្ចឹងក៏នៅឃើញធម៌ហ្នឹងហ្មងយកមកទេសឲ្យស្ដាប់ពុទ្ធលោកឲ្យយើងនឹងធៀបខ្លួនយើងជាមួយនឹងឆ្នាំងដីព្រះអង្គសម្ដែងថាកំភូប្រមាំងកាយមិមាំងវិតត្វាអ្នកករូប្រមាំងចិត្តមិទាំងកខេត្វាថកេត្វាយោថេថមិរាំងបញ្ញាវុធេអ្នកចិតញ្ចរៈខេអនិវេសណោសិយាដែលមានអត្ថន័យជាភាសាខ្មែរថាបុគ្គលគាត់បីដឹងច្បាស់នៅកាយនេះកាយនេះកាយនេះញោមអ่ะកាយនេះកាយញោមហ្នឹងកាយហ្នឹងកាយហ្នឹងប្រៀបដូចជាឆ្នាំងដីហេតុអីបានប្រពុតលោកឲ្យយើងពិចារណាថាកាយយើងនេះប្រៀបដូចជាឆ្នាំងដីព្រោះឆ្នាំងដីដែលស្មូនឆ្នាំងធ្វើហើយទោះបីតូចក៏ដោយធំក៏ដោយឆៅក៏ដោយឆ្អិនក៏ដោយវាចក៏ដោយត្រង់ក៏ដោយថ្លៃក៏ដោយថោកក៏ដោយតូចក៏ដោយធំក៏ដោយទីបំផុតរបស់ឆ្នាំងដីនេះគឺអីដែរយំបែហើយចុះបន្ទាប់ពីបែទៅឆ្នាំងដីនេះគេនៅទុកដាក់ឲ្យប្រសើរទៀតទេគេនៅថែសាទៀតទេអត់ទេគេយកតែណាយកចោលអញ្ចឹងយើងដូចគ្នាណាទាំងអស់គ្នាទាំងអាត្មាទាំងអីហ្នឹងទាំងអស់គ្នាហ្នឹងយើងទាំងអស់គ្នាទាំងញោមទាំងអាត្មាដែលនៅមានជីវិតនេះវាប្រៀបដូចជាឆ្នាំងដីដែលគេមិនទាន់បែកអញ្ចឹងបើឆ្នាំងដីកាលណាមិនទាន់បែកគេមើលអញ្ចឹងញោមគេប្រើដាក់នេះដាក់នោះគេជូតអីចឹងទៅដូចចាននេះអញ្ចឹងញោមចានហ្នឹងត្រូវដាក់ដងអញ្ចឹងគេជូតទៅដាក់ដងទៅដល់បន្តិចទៀតគេដកដងនឹងចេញទៅគេជូតអីយកទៅដាក់បបោហូបទៅគេជូតគេលាងគេដាក់សាប៊ូឲ្យសារបែបយ៉ាងប៉ុន្តែដល់ពេលបែកភោងបែកភោងឲ្យគេនៅជូតលាងទៀតទេអត់ទេអើអំបោសនៅណាវៃបោសយកចោលមិនយ៉ាងយ៉ាងជីវិតមនុស្សយើងដូចគ្នានេះយើងដែលនៅរស់នេះវាប្រៀបដូចជាឆ្នាំងដែលវាអត់ទាន់បែកយើងគេមើលគេថែគេឲ្យតម្លៃគេរាប់អានគេនិយាយរកគេស្ដីរកតែសារយើងនៅមានជីវិតទេតែដល់តែស្ដោកស្ដឹងដូចជាលោកយាយបាសកាងួនឡាងអញ្ចឹងអ្នកធ្លាប់រាប់អានក៏គេលែងមកជិតអ្នកធ្លាប់និយាយរកគ្នាបានក៏និយាយលែងកើតម៉ាយធ្លាប់ហូបកើតក៏ហូបលែងកើតកូនធ្លាប់ស្រឡាញ់និយាយលេងទូមានព្រៀនបដៅក៏និយាយលេងកើតផ្ទះនឹងធ្លាប់នៅតាំងពីដឹងក្តីមកឥឡូវកៅ4ហើយក៏លេងនៅកើតបងប្អូនសាច់ញាតិអ្នកស្រុកអ្នកភូមិដែលធ្លាប់ប្រស័យតាក់តងធ្វើបុណ្យធ្វើទានជាមួយគ្នាក៏និយាយលេងបានវត្តអង្គប្រៃធ្លាប់តែទៅមួយឆ្នាំម្ដងមួយឆ្នាំម្ដងក៏ទៅលែងកើតហេតុអីពួកបែកឃ្លាយហើយរាងកាយលោកយាយបែកណាដោយពុទ្ធព្រះអង្គលោកសម្ដែងថា
អាយុអូស្មាចវិញ្ញាណាំងយៈទាកាយាំងចហន្តិមាំងអភវត្ថោតទាសិតិនិរដ្ឋังវកលង្ករាំងអាយុក្តីភ្លើងធាតក្តីវិញ្ញាណក្តីតលះបងកាយនេះទៅក្នុងកាលណាហើយកាយនេះក៏ដល់នៅសេចក្តីមិនគួរនឹងទុកដាក់ឲ្យនៅលើផ្ទះសំបែងបានឡើយគេតែនាំយកទៅចោលឲ្យដេកសង្កត់នៅលើផែនដីក្នុងកាលនោះឯងដូចជាអង្កត់អស់រកប្រយោជន៍គ្មានឡើយឃើញទេបែកធ្លាយហើយយើងដឹងហើយបែកធ្លាយនឹងគឺស្លាប់ហ្នឹងយើងដឹងហើយដឹងទាំងអស់គ្នាលោកយាយបាលសិកាងួនឡើងគាត់ស្លាប់យើងស្លាប់ហ្នឹងនៃពធថាបែកធ្លាយហើយកាលណាបែកធ្លាយដោយពុទ្ធសម្ដែងថាគេអត់មានទុកធ្វើអីទេយកទៅដេកសង្កត់នៅលើផែនដីក្នុងកាលនោះឯងມັນប្រមាណម៉ោងទៀតទេយើងនាំគ្នាជូនដំណើរគាត់ទៅកន្លែងចុងក្រោយហើយទីស្មោសានឋានស្ងាត់កន្លែងបិចុះគាត់អលាអស់លីងខ្ញុំដោយបាត់ស្មោតគេស្មោតគេលាអញ្ចឹងណាលាហើយលាហើយណាលាភូមិលាស្រុកលាទាំងអស់លាព្រឹកលាព្រៃលាលាទាំងអស់ខ្ញុំអលាទាំងអស់ដូចជាលោកយាយឡាអញ្ចឹងលាអស់លាអស់កូនចៅបងប្អូនសាច់ញាតិផ្ទះសបែងភូមិមកកលាទាំងអស់វាប្រៀបដូចជាឆ្នាំងដីបន្តអំពីបែកពេលបែកហើយអត់មានគេនៅជូតលាងដូចកាលមិនតាន់បែកទេគេត្រូវតែយកទៅចោលហើយចឹងបានយើងប្រពុតលោកឲ្យយើងពិចារណាអញ្ចឹងតែញោមទាំងអាត្មាដែលអស់ចាអស់ចាអស់ចានេះដរាបណានៅមានខ្យល់ដង្ហើមដកចេញដកចូលទេតែលែងមានខ្យល់ដង្ហើមដកចេញដកចូលគ្មានអីអស់ចាទេអូបានស្មើកំប៉ុងបាកាសមកកំប៉ុងផងមិនយ៉ាងញោមញោមយើងអ្នកផ្សារវាយបៃដើរទៅចេញពីប៉ុននឹងទៅឃើញគេក៏វត្តកំប៉ុងអីឬជន់ផ្លឹកមួយថ្ងៃសំមួយថ្ងៃសំមួយ100ថ្ងៃបាន100លក់បាន2គីឡូមិនយ៉ាងតែចុះបើគេជ្រុះខ្មោចនៅផ្សារស្វាយព្រៃឧទាហរណ៍ណារឹសដែរអត់ទេអេបើខ្មោចត្រីអីរឹសខ្មោចត្រីអីរឹសតែបើខ្មោចមនុស្សនេះអត់មានអ្នកណាគេរឹសទេកុំថាដល់រឹសតាមព្រោះគេគោះជើងគេគោះអាខ្វែងមកផ្ទះគេទៀតនោះតាមសួរចៅគេគេគោះអាខ្វែងនៅថ្ងាស់នេះទៀតបើអត់មានកវោជូតគេជូតខ្ជូងអាកន្លែងខ្លះទៀតកុំថាដល់រឹសគ្រាន់តែហែខ្មោចកាត់មកផ្ទះគេនេះគេបញ្ជេរមួយពីរបីជេរដល់មួយពីរបីជេរដល់ឲ្យចងាយចេះយល់ផុតដល់ឃើញទេអញ្ចឹងបានជាព្រះអង្គលោកឲ្យយើងពិចារណាថារាងកាយនោះវាដូចឆ្នាំងដីគឺវាអញ្ចឹងទីបំផុតវាត្រូវបៃធ្លាយទាំងអស់គ្នាហើយតើបៃធ្លាយទៅគ្មានអ្នកណាគេទុកធ្វើអីទេវាយាយចោលហើយហើយបៃធ្លាយនេះមិនមែនតែលោកយាយឡាងទេណាទាំងអស់គ្នាហ្នឹងអ្នកមានអ្នកក្រអ្នកល្អអ្នកអាក្រក់អ្នកណាក៏ដោយព្រោះសេចក្តីស្លាប់នេះអត់មានរឹសទេសេចក្តីស្លាប់នេះញោមអត់រឹស5យ៉ាងទី1អត់រឹស8ទី2អត់រឹសអាយុទី3អត់រឹសជំងឺទី4អត់រឹសឋានៈទី5អត់រឹសកន្លែងសេចក្តីស្លាប់នេះអត់រឹសទេញោមទ
គេមើលអត់រើសវ័យបឋមវ័យមជ្ឈិមវ័យបច្ឆិមវ័យញោមក្មេងស្លាប់ទេកូនង៉ែតស្លាប់ទេមែនតើកូនង៉ែតបានស្លាប់ទេអាខ្លះមិនទាន់កូនង៉ែតផងស្លាប់តាំងក្នុងពោះមែនស្លាប់តែមនុស្សចាស់ទេថាកូនង៉ែតទៅវាកើតមកហើយស្លាប់ខ្លះស្លាប់តាំងក្នុងពោះមកយ៉ាងបានព្រះអង្គសំដែងថាសេចក្តីស្លាប់នេះទីមួយអត់មានរឹសអត់មានរឹសវ័យទេក្មេងក៏ស្លាប់ចាស់ក៏ស្លាប់ណាបាក់ធម្មអវ័យមជ្ឈិមអវ័យបច្ឆិមអវ័យតែស្លាប់ដល់គ្នាថ្ងៃមុនក្រុមបុកគ្នានៅមុខចិត្តក្រងវាពោវ័នដែរយល់មិនកាលពីមុននៅមានបកគលចរាចរកន្លែងហ្នឹងអត់ដែរបុកគ្នាឥឡូវដល់បាត់បកគលភូនិយាយគ្នាហើយអ្នកស្លាប់ដល់អណត្តិទៀតណាចិត្តថ្ងៃជាប់ពាក្យផងដល់6ថ្ងៃដល់6ថ្ងៃទៀតជាប់ពាក្យរកអាចារ្យហើយហើយបាទនេះបើកត់ទៅត្រូវថ្ងៃហ្នឹងហ៎ថ្ងៃសៅហ្នឹងហ៎បើបើកុំមកគ្នាស្លាប់ត្រូវថ្ងៃហ្នឹងថ្ងៃជាប់ពាក្យឥឡូវត្រូវស្លាប់មកឃើញហ៎អូត្រូវស្លាប់មែនទៅជាបដូរពីថ្ងៃជាប់ពាក្យទៅជាថ្ងៃ7ថ្ងៃទៅវិញគេថ្ងៃហ្នឹងថ្ងៃ7ថ្ងៃខ្ញុំកត់មើលមើលយ៉ាងសេចក្តីស្លាប់វាត្រូវចាំអញ្ចឹងខ្ញុំថាវាអត់មានរស់វ័យទេក្មេងក៏ស្លាប់ចាស់ក៏ស្លាប់អាយុប្រមាណក៏អត់លើកលែងខ្ញុំឃើញទេយ៉ាងហ៎យើងបានលោកថាកាយហ្នឹងដូចឆ្នាំងដីណាទី2អត់រើសទី2អត់រើសអាយុឯងអូចាំដល់កៅ4ដូចយាយឡាងបានស្លាប់អឺបើដឹងថាអញ្ចឹងមានទោះអីបើដូចយាយនៅឯប្រសៀតកៅ9អញ្ចឹងបានស្លាប់មានទៅទោះអីបើដឹងអញ្ចឹងណាតែវាមិនមែនអញ្ចឹងណាអ្នកស្លាប់ថ្ងៃមុននឹងប្រមាណតែ10បើក្មួយស្រីនៅប្រសៀតហ្នឹងនឹងក្មេងដែរ22អើកំពឹងធ្វើការរោងចក្រមួយម៉ែមួយអីម៉ែនៅពេទ្យឯនោះអាណិតគ្នាដែរញោមឃើញទេមានចាំចាស់ឯណាបើលោកយាយឡាងថាកៅជាងហើយកូនចៅថែអស់ចិត្តដែរនឹងក៏គ្នាទៅថាគាត់ស្លាប់ជាក៏យើងកូនចៅហ្នឹងបានមើលថែគាត់អស់ចិត្តហើយនេះគ្នាចិត្តរោងចូលថ្ងៃចិត្តដល់ថ្ងៃជាប់ពីហើយឃើញទេយ៉ាងទី2ហ្នឹងគឺវាអត់រើសអាយុអញ្ចឹងណាមែនចាំដល់អាយុ8កៅបានស្លាប់អត់ទេអញ្ចឹងបានលោកថាប្រៀបដូចឆ្នាំងដីទី2ទី3អត់រើសជំងឺញោមជំងឺពេញខ្លួនយើងគ្រប់គ្នាតែជំងឺណាក៏អាចស្លាប់បានដែរញោមជំងឺផ្លូវកាយក៏ស្លាប់ជំងឺផ្លូវចិត្តក៏ស្លាប់ញោមឃើញតែអ្នកខ្លះស្លាប់វិសាកាំងបេះដូងជំងឺបេះដូងខ្លះស្លាប់ជំងឺលើឈាមខ្លះស្លាប់ជំងឺលើជាតិស្ករខ្លះស្លាប់ដោយជំងឺផ្លូវចិត្តអ្នកលោតទឹកស្វៀនតែពួកភិកច្រើនកើតជំងឺផ្លូវចិត្តឃើញទេអញ្ចឹងស្លាប់នោះអត់មានរើសជំងឺទេមែនចាំដល់កើតអេតមែនចាំដល់មហារីកបានស្លាប់ទេតែជំងឺអីក៏ស្លាប់បានដែរអញ្ចឹងសេចក្តីស្លាប់នោះអត់រើសជំងឺទៀតស្លាប់បានអញ្ចឹងបានលោកថារាងកាយយើងដូចឆ្នាំងដីអញ្ចឹងវាងាយបែកអញ្ចឹងបែកដោយជំងឺហ៎ដល់អត់រើសទី4អត់រើសអីអត់រើសឋានៈទេណ៎អ្នកមានអ្នកក្រពៀលបណ្ឌិតលោកសង្ឃអាចារ្យយាយជីមេវេនអ្នកមិនមេវេន
ឡាមទាំងអស់អឺតាមទាំងអស់អត់មានលើកលែងទេញោមសេចក្តីស្លាប់ហ្នឹងគេនេះអត់មានគិតពីឋានៈទេញោមមើលស្រុកយើងមើលគ្រប់ហើយនៅមេវេនគណៈកម្មការវត្តប្រសង់លោកតាផៃតើតើសង្កត់សាស្លាប់អស់អត់មានរឿងទេសេចក្តីស្លាប់នេះអត់មានរឿងឋានៈទេមីងអយនៅភូមិក្តីអត់គ្រប់ទឹកស្លាប់ដែរទៅមីងចាស់មីងចាស់ថ្មីថ្មីមើលមើលមើលអត់មានរឿងទេណាអត់មានរឿងឋានៈថាអីតលអ្នកនឹងចេះចុះអត់មានទេស្លាប់ដូចគ្នាអ្នកចេះធ្វើបុណ្យស្លាប់អ្នកមិនចេះធ្វើបុណ្យក៏ស្លាប់អ្នកកាន់សាសនាពុទ្ធក៏ស្លាប់អ្នកមិនកាន់សាសនាពុទ្ធក៏ស្លាប់ចឹងបានលោកតាសេចក្តីស្លាប់នេះអត់មានរឿងឋានៈទេអត់មានរឿងឋានៈទេរាជក៏ស្លាប់សទ្ធិកហបតីមន្ត្រីរាជការក៏ស្លាប់ចឹងបានលោកឲ្យយើងទាំងអស់គ្នាពិចារណាថាកាយនេះវាប្រៀបដូចឆ្នាំងដីវាបែកចឹងបែកអត់មានរឿងឋានៈទេចុងក្រោយអត់មានរឿងទីកន្លែងអត់រឿងកន្លែងទេញោមអ្នកខ្លះអ្នកខ្លះមិនញោមធ្វើផ្ទះអស់រាប់ម៉ឺនដុល្លារធ្វើផ្ទះហើយហ្នឹងគ្រាន់តែខែដេកតែខ្លះសត5000ដុល្លារណាខែដេកសត្វតែកញូងសត្វបេងសត្វនាងនួនអូសែងចង់រួចទេគ្រាន់តែខែដេកមួយខ្នងនិយាយពីតុបតែងផ្ទះនោះស្អាតអូយស្អាតចាប់តែស្លាប់ស្លាប់លើខែពេតនោះក្រោះមែនទេញោមខែអីរបស់បាក់ដេកជាងគេអ្ហ៎ញោមអ្នកហ្វាយបែក្រែអីរបស់បាក់ដេកជាងគេក្រែប៉ែតជួលអីដេកក៏អត់ដេកដែរប៉ុន្តែញោមមើលរាល់ថ្ងៃមើលធ្វើផ្ទះហើយហ្នឹងអត់ទេក្រែមកមកអត់ដេកទេមិនមែនដូចពីដើមណាពីដើមបានផ្ទះប៉ុណ្ណេះមិនបាច់ទេបោតាដីកន្លែងណាក៏លក់បានដែរប៉ះឡោអត់ទេក្រែសត្វតាបេងសត្វនាងនួនសត្វខបាច់ស្អីស្អីណាសត្វបែបសត្វយ៉ាងហ៎ខែខ្លះលក់ខែមួយធ្វើចង្ហាន់លោកបានមួយឆ្នាំមកតែដល់តែពេលទៅស្លាប់ស្លាប់នៅពេទ្យអត់ស្លាប់នៅពេទ្យខែពេទ្យហើយខែហ្នឹងមិនស្លាប់តែគាត់ម្នាក់ទៀតមិនដឹងប្រមាណស្លាប់ទេខ្ញុំស្លាប់នៅហ្នឹងពួកគេស្លាប់ដែរអញ្ចឹងបានលោកថាបាយធ្លាអត់មានទីកន្លែងស្លាប់ខំធ្វើផ្ទះប្របោណាណៃសង្ឃឹមថាស្លាប់ទៅបាត់ដែរចិត្តហើយធ្វើចាស់ធំហើយប៉ុន្តែពេលទៅស្លាប់ទៅស្លាប់តាមផ្លូវថាស្លាប់នៅម្ពែទៅស្លាប់នៅម្ពែខ្លះទៅស្លាប់តាមផ្លូវខ្លះនោះទៅស្លាប់អង្គុលឈើខ្លះនោះទៅស្លាប់លងទឹកមានច្រើនសន្តានណាអញ្ចឹងបានជាលោកបញ្ជាក់ថារាងកាយនឹងវាប្រៀបដូចជាឆ្នាំងដីវាបែកអត់មានរឹសកន្លែងណាឆ្នាំងដីមិនមែនបែកតែអ្នកស្វាយព្រៃទៅទីហោះបើឆ្នាំងដីអ្នកស្វាយព្រៃបែកហើយអ្នកអំពេចអត់បែកអានឹងចាំថាប៉ិនឆ្នាំងដីអ្នកអំពេចក៏បែកឆ្នាំងដីអ្នកស្វាយព្រៃក៏បែកឆ្នាំងដីអ្នកស្រុកណាក៏បែកចាំបានលោកបញ្ជាក់ថាវាបែកធ្លាយទៅវាអត់មានរឹសឋានៈទេមិនតែញោមធម្មតាបើសំដេចសង់តំបូជាហើយដែរមែនទេអញ្ចឹងក៏អត់មានរឿងឋានៈអញ្ចឹងហ៎អញ្ចឹងបានជាប្រពន្ធលោកឲ្យញោមទាំងអស់គ្នាពិចារណាថា
រាងកាយនេះរាងកាយញោមហ្នឹងអាត្មាប៉ុណ្ណឹងប្រៀបដូចជាឆ្នាំងដីដោយអាចារ្យគួយសុធនគាត់សរសេរកំណាព្រោះគាត់ថាភាជាអ្នកដីដែលសមូនឆ្នាំងធ្វើតូចធំចំទើឆៅក្តីឆ្អិនក្តីរមែងត្រូវបែកចំណែកជាដីខ្លាយជាអត្តន័យនៅទីបំផុតនោះយ៉ាងណាមិញជីវិតសត្វលោកឈឺឬអត់រោគវិយោគតក់ស្លុតរមែងស្លាប់ទៅចោលកាយកប់ដុតនៅទីបំផុតក៏យ៉ាងនោះដែរធៀបពិតយ៉ាងនេះរិះកាត់យ៉ាងណាគួររកធរអាឬគួរកុំក្បែរអ្នកក្រក៏ស្លាប់មានក៏ស្លាប់ដែរកម្មកថៅកែស្លាប់តែទាំងអស់មិនយ៉ាងមានណាគេស្លាប់មួយរួចបើប្រពន្ធលោកបញ្ជាក់ថាមរណងមាមរណន្តិមាមិយតិការកើតឡើងមកហើយបើអត់ស្លាប់អត់មានតែកើតមកត្រូវស្លាប់ជាក្រិតក្រមធម្មជាតិអញ្ចឹងចឹងបានជាព្រះអង្គលោកឲ្យញោមញោមហ្នឹងទាំងអស់គ្នាហ្នឹងត្រូវចាំទុកថារាងកាយយើងនេះដូចឆ្នាំងដីអញ្ចឹងឥឡូវនៅល្អគេជូតគេលាងគេដោះតែដល់ពេលបែកផោប្រមូលក៏វត្តចោលបាត់វត្តចោលបាត់ដោយរបស់របរប្រើប្រាស់អញ្ចឹងរបស់របរប្រើប្រាស់អាកង្ហែលស្អីស្អីហ្នឹងនៅប្រើបានគេជូតគេអីទៅបបលាក់ដីបន្តិចតួចតែដល់ពេលប្រើលែងបាត់មានណាមានអេចាយឯងហ្នឹងយ៉ាងមានអេចាយចាំស្វាគមន៍អាហ្នឹងរបស់របរប្រើប្រាស់ហើយបើមនុស្សវិញណាមនុស្សយើងបន្ទាប់ពីស្លាប់ទៅមានអាម៉ង់ឲ្យមេនឯងចាំស្វាគមន៍មែនយ៉ាងមានអាម៉ង់ឲ្យមេនឯងចាំស្វាគមន៍ញោមណាចិនចិនហ្នឹងម៉ង់ហ្នឹងហើយអ្នកណាខ្មែរហ្នឹងមេនទៅហើយបើគាត់តែមេនតាមសន្តានទៅអ្នកណាគេធូរគេធាគេដាក់មេនណារឿងល្អអញ្ចឹងទៅដោយបនងាយថ្ងៃមុនអាត្មាទៅទេសនាគេថាគេមានម៉ែគេអូខេស្លាប់គាត់ណាមានបោជានេះគេ $3,100,000អញ្ចឹងទៅអត់អីអាហ្នឹងគេធូរគេធាអញ្ចឹងណាអើហើយបើអ្នកណាគ្នាល្មមនេះតាមល្មមអញ្ចឹងទៅប៉ណ្ណសរុបរួមទៅបីប្រមាណ100,000ក៏ដល់ទៅដល់ខ្ញុំមានពីរដល់គ្នាណាខ្ញុំមានមានហើយម៉ងឯងចាំស្វាគមន៍យើងបន្ទាប់ពីស្លាប់ទៅមែនទេខ្ញុំមានឡៃណាស្វាគមន៍ទៀតអត់ទេបើនៅស្រុកគេគេមានសន្តាគារខ្មោចនៅប្រទេសនេះនៅកន្លែងតលេគង្គាហ្នឹងគេមានសន្តាគារខ្មោចខ្ញុំពេលស្លាប់ទៅគេយកខ្មោចយកទៅដាក់នៅក្នុងសន្តាគារហ្នឹងកន្លែងគេខ្លះសេកុំឲ្យវាស្អុយព្រោះនៅប្រទេសឥណ្ឌាគេមានជំនឿថាបើបូជាសពឲ្យប្រដែតចោលក្នុងតលេគង្គាហ្នឹងទៅបានឆាប់បានទៅចាប់ជាតិអាត្មាពងមានផែនការទៅប្រទេសឥណ្ឌាញាតិណាចង់ទៅខ្លះណាតលេងស្រុកឥណ្ឌាចង់ទៅមើលមើលលីសូគេថាវាមិនដូចយើងទៅដល់ជាពិសេសចង់ទៅមើលជាងគេទៅកន្លែងតលេគង្គាប៉ះឥឡូវចេះទៅញោមមើលយើងមិនទាន់បានទៅមើល YouTube សិនញោមវាយវាយតលេគង្គាឃើញគេដុតខ្មោចប្រដែតចោលដូចអាត្មាថាអញ្ចឹងហើយមុននឹងគេបោជាគេដាក់ក្នុងស្ថានភាពខ្មោចហ្នឹងអាខ្មោចណាអភិជនគេដាក់លើគេអញ្ចឹងហ៎អាហើយខ្មោចណាក្រក្រហ្នឹងដាក់ចោលទៅពីចំពោះហ្នឹងទៅដុតរលរលរលហ្នឹងក៏វត្តចោលព្រោះអឺលេគង្គាហ្នឹង
យើងគ្មានកន្លែងណាស្វាគមន៍ទេញោមដូចឆ្នាំងដីយើងតែបែកហើយព្រោះវត្តចោលហើយមនុស្សដូចគ្នាតែដាច់ខ្ចលមិនគេហោមមេនហោមម៉ងហើយមានប៉ុណ្ណឹងមែនយ៉ាងញាតញោមមានណាគេទុកធ្វើអីបើថៃបើសាច់អីទៅគាត់គេទុកធ្វើម្ហូបធ្វើប្រអកធ្វើម៉ាំអីចាំមនុស្សមានណាធ្វើអីអញ្ចឹងបានព្រះអង្គលោកថាបើគុលគាត់បីដឹងថាកាយនេះវាប្រៀបដូចជាឆ្នាំងដីឆ្នាំងដីវាមានទីបំផុតហ្នឹងគឺការបែកធ្លាយនឹងទៅវិញហេតុដូច្នោះគាត់បីបិទនៅចិត្តនេះប្រៀបដូចជាការបិទទ្វារនគរគាត់បីច្បាំងដោយមារគឺអាវុធបញ្ញាគាត់បីរក្សាទុកនៅធម៌នៅក្នុងខ្លួនគាត់បីកុំដំអក់នៅក្នុងការប្រព្រឹត្តអំពើល្អហើយណាបើញោមអ្នកស្វាយព្រៃញោមអ្នកអំពេញដឹងថារាងកាយយើងនេះប្រៀបដូចឆ្នាំងដីវាត្រូវបែកនៅថ្ងៃណាមួយអញ្ចឹងកុំដំអក់ឲ្យសោះត្រូវធ្វើអំពើល្អនឹងឲ្យហើយនេះកុំដំអក់នៅក្នុងការប្រព្រឹត្តល្អកុំដំអក់ឲ្យសោះធ្វើទៅធ្វើល្អជាមួយខ្លួនឯងធ្វើអំពើល្អជាមួយអ្នកដទៃធ្វើអំពើល្អជាមួយញាតិបងប្អូនកូនចៅធ្វើទៅអំពើល្អស្លាប់ទៅគេដុតខ្ទេចគេយកទៅកប់បាត់ប៉ុន្តែអំពើល្អគេនៅចាំអត់ចេះពុកផុយស្អុយរលួយទៅណាទេរាងកាយនេះអាចពុកផុយស្អុយរលួយប៉ុន្តែអំពើល្អដែលយើងបានសាងហើយមិនចេះពុកផុយស្អុយរលួយទៅណាទេស្ដាប់យល់ទេញោមអ្នកស្មៃបីអញ្ចឹងហ៎អញ្ចឹងបើយើងដឹងថាខ្លួនយើងត្រូវបែកហើយបាត់ទៅញោមបាត់ទ្វារចិត្តនោះអត់ដូចបាត់ទ្វារនគរបាត់ដើម្បីទៅកុំឲ្យអំពើអាក្រក់នោះវាចូលមកបានបាត់ណាបាត់អំពើអាក្រក់នោះកុំឲ្យមកអត់ហើយធ្វើតែអំពើល្អស្រឡាញ់គុណធម៌ហើយជាយាមទៅអើធ្វើតែរឿងណាដែលយើងគួរធ្វើទៅកុំឲ្យវាខុសច្បាប់រដ្ឋកុំឲ្យវាខុសច្បាប់សាសនាអានេះមិននាំទុកមកខ្លួនយើងទេអញ្ចឹងធម៌ទេសនាថ្ងៃនេះថ្មលើកតែមកគាថាហ្នឹងយកមកឲ្យញោមស្ដាប់ហើយអង្គាយនៃប៉ុណ្ណឹងញាតិញោមត្រូវចាំខ្លួនញោមថាយើងវាប្រៀបដូចឆ្នាំងដីអញ្ចឹងបើយើងដឹងថាខ្លួនយើងនឹងវាត្រូវបែកនៅថ្ងៃណាមួយកាយនឹងវាត្រូវបែកនៅថ្ងៃណាមួយគួរតែបិទទ្វារចិត្តនឹងឲ្យល្អដូចបិទទ្វារនគរគឺសំដៅដល់ការដែលត្រូវអប់រំចិត្តនឹងឲ្យបានល្អកុំឲ្យអកុសលធម៌នោះវាមកជ្រៀតជ្រែកចិត្តយើងបានបើមិនទាន់បានធ្វើល្អទេរៀនធ្វើល្អហើយបើបានធ្វើហើយនឹងបន្តធ្វើបន្តទៅទៀតព្រោះការណាដែលយើងមិនបានសាងល្អទេអាអំពើគាត់នឹងវាចេះតែរត់មកតោងយើងតែបើយើងបានធ្វើល្អហើយអ្នកអំពើគាត់នឹងវាអត់ហ៊ានមកចិត្តយើងទេណាហ្នឹងវាត្រូវតែរវាំងចិត្តរបស់យើងអញ្ចឹងណាការពារអញ្ចឹងព្រោះព្រះអង្គលោកសម្ដែងនៅក្នុងបាបវៈលោកបញ្ជាក់ថាម៉េចអភតរេថកលយានេបាបាចិត្តាំងនិវេរិយេតណាហេការតោបញ្ញាបាបាស្មងរមតីមโนបុគ្គលគួរបញ្ញត្តិបញ្ញាធ្វើអំពើល្អគួរខាត់ចិត្តចាកបាបព្រោះថាការបើបុគ្គលយឺតយូរក្នុងការធ្វើបុណ្យចិត្តរមែងត្រេកអរក្នុងអំពើបាបមិនអញ្ចឹងហ្នឹងញ៉ាំតែយើងមិនស្រឡាញ់អំពើល្អទេអត់ស្រឡាញ់បុណ្យនេះវាស្រឡាញ់តែបាបហ្នឹងហើយសំមនុស្សមួយចំនួនទៀតគាត់យល់ថាអឺវាសោះអាធ្វើបុណ្យមិនដូចគ្មានឃើញបុណ្យឯណាជួយផង
ហូតដល់អ្នកខ្លះគេប្រើពាក្យថាអើធ្វើបន់បានបន់ណាធ្វើឲ្យគាត់បានលុយចាយហើយបើបានតែម្ពេលម្ពេលហ្នឹងញោមមកទ្រាប់ខ្លះទ្រាប់ក្តៅក្រហាយទ្រាប់ដែលរកបានមកមាន2ទ្រាប់ខ្លះនៅបានមកមើលបើក្តៅក្រហាយហ្មងប៉ុន្តែទ្រាប់ខ្លះទៀតដែលបានមកដោយសមាជីវៈសមាកម្មន្តៈបានមកដោយញុះដោយឈាមដោយការប្រឹងប្រែងរបស់យើងបើទោះបីវាតិចក៏ដោយវាទួចក៏ដោយតែទ្រាប់នឹងជាទ្រាប់តិចព្រោះបានមកដោយអំពើសុចរិតណាតែទ្រាប់ខ្លះបានមកច្រើនគ្រប់ប៉ុន្តែអំពើទុច្ចរិតអានឹងក្តៅក្ហាយញោមបានមកដេកភ័យដេកព្រួយហើយដឹងចាយបានប្រហែលថ្ងៃទេដឹងគេតាមតាន់ថ្ងៃណាទេដឹងគេចាប់បានថ្ងៃណាទេអានឹងរបស់ក្តៅក្ហាយអញ្ចឹងបានតែប្រពន្ធលោកផ្ដាំណាឲ្យធ្វើល្អហ្នឹងវាអញ្ចឹងណាពេលខ្លះពេលដែលបាបមិនតាន់ឲ្យផលក៏យល់ថាវាអត់អីតែដល់តែពេលបាបឲ្យផលហើយបានភ្ញាក់ខ្លួនដូចទេវតាអញ្ចឹងញោមអូកាលពីបាបកម្មមិនតាន់ឲ្យផលនិយាយពីសុបាយជាមួយអំពើបាបតាមផ្សែងព្រះអូផ្សែងសពរឿងនោះញោមលមៀលថ្មពីភ្នំកិច្ចកូនមកថាធ្វើម៉េចឲ្យសកត់ព្រះនោះឲ្យសកត់ហ្មងទៅញុះញង់គេឲ្យតម្រៃណាឡាគិរីនោះទៅជន់ព្រះអទៅជួលនាងចិញ្ចានោះទៅចោតព្រះព្រះពងទេសនានាងចិញ្ចាយកឈើមកចងពោះញញុំយកឈើមកចងពោះអញ្ចឹងមកហើយដាក់រត់ដាក់ចង្អេពីលើមកដាក់សរងពីលើទៅពោះធំមកទៅចង្អុលព្រះអូអូមើលអង្គុយសំដែងធွာសំណាអ្នកខ្ញុំពោះធំឯងអត់ទទួលខុសត្រូវទេទៅចោតព្រះហ្នឹងដល់លោកក្តៅដល់ប្រអិនប្រអិនកាឡាខ្លួនធ្វើជាសត្វកដលមកកកេអាខ្សែហ្នឹងធ្លាក់ក្ដុកទៅគល់ឈើធៀបលបិចផ្សាញ់ព្រះសពរឿងពេលដែលបាបមិនតាន់ឲ្យផលធ្វើឲ្យធ្វើទៀតធ្វើឲ្យធ្វើទៀតធ្វើឲ្យទៅទៀតដល់តែបាបឲ្យផលមិនទៅញោមទេមិនតាន់មិនយកបន្តនីសោមតនីសោមតែចោលប្រពុតជួយជួយមានតាន់ឯណាអញ្ចឹងណាអញ្ចឹងបានជាលោកផ្ដាំបើយើងដឹងថារាងកាយយើងវាប្រៀបដូចឆ្នាំងដីត្រូវបែកថ្ងៃណាមួយទៅកុំទំអកគឺសំដៅដល់កុំទំអកក្នុងការធ្វើអំពើល្អមានពេលវេលាមានឱកាសឲ្យល្អឲ្យដោយអាត្មាបញ្ជាក់ពីដើមហ្នឹងទាំងញោមទាំងអាត្មាដែលនៅមានជីវិតនេះវាស្មើនឹងឆ្នាំងដីអត់ទាន់បែកណាអញ្ចឹងត្រូវឆ្នៃប្រឌិតឲ្យហើយទៅតែបែកហើយគេយកចោលហើយយើងឆ្នៃឲ្យហើយញោមឆ្នៃឲ្យអស់លទ្ធភាពបាទឆ្នៃឲ្យអស់លទ្ធភាពដោយចំណៃអូននេះអស់លទ្ធភាពហើយនេះប្រើនោះប្រើពីចប្រើនោះប្រើហ្នឹងមិនសម្ដេចអូននោះគាត់មើលឃើញលុយយើងជូនគាត់មកធ្វើអាចារ្យខ្មោច20ម៉ឺន30ម៉ឺនហ្នឹងទេប៉ន្តែគាត់ឆ្នៃជីវិតហ្នឹងឲ្យល្អឲ្យអស់លទ្ធភាពដែរមកអ្នកអាយុប្រហែលគាត់ក៏ដាក់ដុតគេអស់លីងហើយណានៅគាត់ភាសាបនមានយើងគាត់ឆ្នៃជីវិតគាត់ឲ្យមានតម្លៃអញ្ចឹងអឺឆ្នៃប្រឌិតឲ្យមានតម្លៃព្រោះគាត់ដឹងខ្លួនគាត់ច្បាស់ហើយថាថ្ងៃណាមួយគាត់ត្រូវបែកធ្លាយអញ្ចឹងដែរយើងប្រើអស់លទ្ធភាពអាត្មាក៏ត្រូវមានទីបញ្ចប់មួយដូចញាតិញោមអញ្ចឹងដែរប្រឹងធ្វើល្អឲ្យបានច្រើនឲ្យអស់លទ្ធភាពថ្ងៃក្រោយទៅអស់ពីអាត្មាទៅនៅសល់ស្នាដៃច្រើនហ្នឹងគេចូលវត្តអស់ហ្មងគេស្គាល់នេះបោះជាគ្រីយ៍សែមទិភានេះបោះជាគ្រីយ៍សែមទិភាបបួលយាយតាធ្វើអញ្ចឹងទៅមិនបាច់ទៅសេឈ្មោះញោមឃើញទៅអាត្មាធ្វើមកកណ្ដោះអាត្មាមិនដែរសេឈ្មោះមួយផងគេមកថាគេចេះមើលឈ្មោះអាត្មាធ្វើគាត់មកកណ្ដោះមិនដែរសេឈ្មោះមិនបាច់ទៅសេឈ្មោះឯងញាតញោមមកញាតញោមចូលទៅដល់វត្តញោមដឹងហ្មងដឹងថាគាត់នឹង
វិហារនឹងសាលានឹងអ្នកណាអ្នកធ្វើហើយរជ្ជកាលអ្នកណាដឹងហើយមិនបាច់សេឈ្មោះគង់គេដឹងដែរណូអញ្ចឹងញាតញោមមកកុំភ្លេចខ្លួនណាយើងណាទាំងញោមទាំងអាត្មាហ្នឹងដូចកាយយើងហ្នឹងដូចឆ្នាំងអញ្ចឹងទីបំផុតមួយត្រូវបែកឯកណាបែកហើយគេចោលឡើយអត់មានអ្នកណាទុកអីទេយើងកុំតំអក់ឲ្យសោះណាត្រូវបិទអំពើអាក្រក់ហ្នឹងកុំឲ្យជ្រាបចូលក្នុងសន្តានចិត្តយើងដូចជាបិទទ្វារនគរក៏បីច្បាំងជាមួយមារគឺកិលេសមារហ្នឹងដោយអាវុធគឺបញ្ញាក៏បីរសារទុកនៅធម៌ក្នុងខ្លួនកុំតំអក់គឺសំដៅដល់កុំលំអក់ដល់ការប្រព្រឹត្តល្អនឹងឯងអនុមោទនាចាំបាទញោមហើយយមិញយ៉ាងធៀបទីពីអីយមិញដល់មានចាំលីងមកយ៉ាងធៀបទេម៉ានទីយមិញទៅទេក្រែ3នៅស្រុកត្រាងញោមមិនបងថាទេក្រែ2ចាំទៅដល់ក្រែ3មកចប់មួយម៉ោងកន្លះចិត្ត2ម៉ោងហើយទេក្រែ3មានអេមានងាយចប់ឯណាញោមអាត្មាឥឡូវថ្ងៃប្រហែលនេះគេទេក្រែ5មកពងអង្គាចង់ទទួលអក្រែច្រើនពេកយើងវាឈឺចង្កេះបងអង្គុយប្រហែលយូរផ្អៀងបងផ្អៀងបងហើយបបាក់ជាងគេបើទេទៅវាអត់មានកាមេរ៉ាអត់មានអីគ្រាន់បាទតែមានកាមេរ៉ាបបាក់ផ្អៀងអញ្ចឹងប៉ុណ្ណឹងចាស់ញោមនៅមួយក្រែទៀតគាត់ម៉ោង6ហើយនៅមួយក្រែទៀតក្រែនេះក្រែអីមិនអមហើយញោមដឹងប្រហែលតើសួរអ្នកលក់មើលសួរអាប់មើលអាប់មានលក់ហ៎កុំកុំប្រគេនមកដើមប្រគេនមកគូហ្មងដឹងម៉ានសួរអង្អប់មកគេលោកគេមានលក់សួរយាយសួរអភៈមើលសួរយាយឡាយមើលគេលោកគេមានលក់ប៉ណ្ណឹងនិយាយគ្នាហើយទៅបានទៀនមកគូទេដឹងដាក់អញ្ហាទេបើម៉ួយទៅបាត់ហើយកាលមុនបានយាយញោមឡាងមួយបានញោមនួនឡាងមួយកូនចាប់គាត់បានមកគូមកគូអាឆ្នាំឥឡូវម៉ួយទៅបាត់ហើយអញ្ចឹងដឹងដាក់នៅឯណាដាក់លើវិហារដាក់លើសាលាឆាន់ក៏ទៅបានមកគូអញ្ចឹងឥឡូវសួរគេដែរញោមសួរគេអ្នកលក់តែញោមទៅវត្តតែញោមបើយ៉ាងណាញោមប្រគេនណាអញ្ចឹងបើប្រគេនគេថាធំបន្តិចដល់បានយូរព្រោះវត្តយើងញោមដឹងហើយញោមក្នុងវស្សាយើងថ្វាយអង្គុំពីរពេលពេលល្ងាចយើងថ្វាយអង្គុំសាលាឆាន់ព្រឹកថ្វាយអង្គុំលើពហិរអញ្ចឹងត្រូវដុតទៀនរហូតអត់ឲ្យលត់ទេបើអត់អីញោមចាំជាវខ្លួនឯងទៅអីប្រមាណទៅមិនកំងទៅបើធំបន្តិចដល់បានយូរបើតាមមួយយាយឡាងគាត់មកគូមកគូរាល់ឆ្នាំដូចដឹងអញ្ចឹងណាដល់អ្នកអស់គ្នាហើយទៅបីយាយគាត់មិននៅក៏ដោយយើងកូនចៅបន្តណាព្រោះសូមកំណើផងឲ្យផងអញ្ចឹងបើដឹងចាស់ញាតិញោមអាត្មាលើកប្រកាសថាមកកន្លែងបណ្ណេះសង្ឃឹមថាញាតិញោមស្ដាប់បានហើយយើងត្រេះរិះពិចារណាទៅអស់គ្នាទៅហើយជាពិសេសសាងល្អតាន់នៅមានឱកាសស្រឡាញ់គ្នាអត់នៅគ្រោះគ្នាយកអាសាគ្នាអត់អោននៅគ្នាហើយនេះជារឿងដែលយើងត្រូវធ្វើព្រោះមិនយូរមិនឆាប់ទេយើងត្រូវបែកគ្នាអស់ហើយហើយយើងជួបគ្នាបានមួយជាតិនឹងទេតែយើងបែកគ្នាអស់ទៅមិនដឹងអ្នកណាទៅណាអ្នកណាទៅណាមិនដឹងទេយើងតាន់នៅមានជីវិតនឹងធ្វើល្អដាក់គ្នាទៅវិញទៅមកទៅអនុមោទនាធម៌ទេសនាលើកឡើងមានប្រមាណប៉ុណ្ណេះលើខ្វះចំណាភ័យទោសជូនបនដល់បាយសកាងួនឡាងដែលបានទូលបណ្ដាភាពទៅសូមបងកសាងកូនចៅបានធ្វើទាំងធម្មទានទាំងអមិសទានជួយឧបត្ថម្ភគ្រប់គ្រងបដិសន្ធិថ្មីរបស់លោកយាយបានទៅកើតក្នុងសុគតិភពរួចផុតទុក្ខបានរួចផុតទុក្ខហើយសូមរឹងរិតតែចម្រើនជាភ័យយោភាពតរៀងទៅជួនបងកសាងកូនចៅញាតិញោមយាយតាសារសាប់បរោះអ្នកមានចិត្តបងទាំងអស់
ដែលបានជួយចូលរួមលែកនៅមរណៈទុកនៅពលិនេះដែលបានជាធម្មទានសម្បានជាអបនិស័យនៃបញ្ញាការជឿណានាជួមព្រះច្បាស់ពធអសុខភាពល្អរួចផុតចាក់ទុកអាយុវែងទាំងអស់គ្នាបាទទេសនាលើកឡើងមានប្រមាណប៉ុណ្ណេះសំតាមពីវេលាអេវ៉ាំង